បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានចាស់ដដែលបាទអំពីអន្តរកកដាសុភ័ណ្ឌបាទបាទប្រិយមិត្តទាំងអស់បាទទាំងអស់គ្នាបាទរងចាំតាមដានទាំងអស់គ្នាខ្ញុំនឹងអានជូនបាទអេយ៉ាអន្តរកកដាសុភ័ណ្ឌសឹកមិនទាន់បានប្រមាណថ្ងៃផងស្រាប់តែថតរូបជាមួយនឹងស្រីស្អាតយ៉ាងស្និទ្ធស្នាលនឹងបានបង្ហោះយ៉ាងផ្អែមល្ហែមថាទោះបីជាអន្តរកកដាសុភ័ណ្ឌបានសឹកលាសិក្ខាបទពីហើយក្តីប៉ុន្តែយុវជនដែលត្រូវបានមហាជនដាក់សហសនាមថាសង្ឃូតរូបនេះបានកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនទូទៅនៅក្នុងបណ្ដាញសង្គម Facebook អំពីសកម្មភាពធ្វើអំពើសប្បុរសធម៌ដែលចែកទានជាច្រើនទៀតទន្ទឹមនឹងនេះផងដែរអន្តរកកដាសុភ័ណ្ឌក៏បានកំពុងបោះជំហានឈានជើងចូលក្នុងវិស័យលក់ផលិតផលតាមអនឡាញក្នុងការឡាយលក់សម្លៀកបំពាក់បរោះកាបូបដែលទាំងអស់នេះហើយដែលធ្វើឲ្យយុវជនរូបនេះពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មិត្តមិត្តយុវវ័យដែលជាអ្នកនិយមប្រើប្រាស់បណ្ដាញសង្គម Facebook តែម្ដងដោយឡែកស្រាប់តែកាលពីថ្មីថ្មីនេះអន្តរករូបនេះក្រោយពីទំនេរពីរបររស់ស៊ីរួចមកស្រាប់តែបានបង្ខំរូបថតជាច្រើនសន្លឹកជាមួយនារីដ៏ស្រស់ស្អាតម្នាក់ហើយថែមទាំងប្រើប្រាស់ពាក្យពេចន៍មួយចំនួនដែលជាហេតុធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ជាខ្លាំងចំពោះការមួយឃ្លានេះថាសូមអរគុណពេលវេលាដែលធ្វើឲ្យពួកយើងស្គាល់គ្នាប៉ុន្តែទោះបីជាយ៉ាងណាក្តីយើងនៅមិនទាន់ដឹងច្បាស់នៅឡើយពីទំនាក់ទំនងរបស់អ្នកទាំងពីរនៅឡើយនោះទេបាទឥឡូវនេះអន្តិតកកដាសុភ័ណ្ឌមកបោះជំហានទៅមុខបន្តិចម្ដងហើយបន្ទាប់ពីលាសិក្ខាបទបាទឥឡូវនេះថតជាមួយនារីដ៏ស្រស់ស្អាតម្នាក់បាទមិនទាន់មានពាក្យអ្វីបាទនៅឡើយទេបាទគ្រាន់តែការស្គាល់គ្នាទេបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានមកសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា